បាក់បាត់អេជាបាយអ្នកទៅវត្តឆ្លងមកលឿនអត់អីទេលិចរងលិចអានេះអស់បាត់ហើយអាពីដើមនេះបាត់បាត់តោះតិចទៀតនឹងស្ពាននឹងមានអាធំដាច់ហ៎ស្ពានយល់តិចទៀតដាច់ហ៎បើប៉ះអាធំមកនេះនៅទៅអានេះមួយទៀតតែបាក់អានេះទៅដឹងប្របាអាស្ពានហ្នឹងហើយកកីបាក់ធើអំស្ទៀនម៉ាណានេះ2នាក់3នាក់ក៏តាប់ចោលចេះដែរកកីនោះកុំអស័យធំកដាស្ទឹងដែតមកចេះមកត្រូវស្ពានយកលខាំងនេះក្នុងកោះនេះតែវាចាប់កដាលបើចំខាងនេះដល់ដាច់អាស្ពានយកឡើងកុំអស័យមកគុំប៉ុណ្ណាណៃមើលចេះមកចំកដាលអីកដាលរៀងខ្ពស់មើលតែចំខាងគៀននេះដល់ដាច់ហ៎មកចំទៀតចំអឺអត់អីទេបាច់ស្ពានបាត់ហើយបាត់លីងខ្លាំងបងឈើមកពីលើធំធំណាពោឈើហុំក្នុងហើយបងក្នុងអីតែក្រំអីហ៎ងាប់ហ៎កាប់ចាញ់ពីកាប់កាប់បាយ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 តោះបាត់អើយអូអលីងបាច់ខ្សែភ្លើងហ៎តើបាត់ហើយស្មានយល់តោះបាត់ហើយតបាត់ហើយតបាត់ហើយតបាត់ហើយទៀតតបាត់ហើយអើយអាចកាបអាចកាទៀតតបាត់ហើយយ៉ាត់វត្តកាបាទដាក់កាវត្តចេញឲ្យឆាយវត្តកាឲ្យចេញខ្សែខ្សែជើងហើយកាឆាដាច់បាត់ហើយស្ទឹងដាច់បាត់ហើយស្ពានយោលស្ពានយោលវត្តសាងចាស់អត់មានលោកឆ្លងចេញមកខាទៀតទេ